ដល់ម៉ោងដល់ពេលបញ្ចុកបាយបញ្ចុកបបរកូនទៀតហើយការងារម៉ាក់ម៉ាក់ប្រចាំថ្ងៃអត់មានអីទេលៀងកំប៉ុងដោះគោកូនបញ្ចុកបបរកូនដល់ពេលកូនចេះវាចេះដើរដេញចាប់កូនមួយថ្ងៃមួយថ្ងៃអត់ទនេសោះការងារតិចតួចតែហត់បើប៉ះបើប៉ះកូនលពឹសទៀតអូមិនបាច់ទេដូចកូនខ្ញុំនេះហើយបើសិនជាប៉ះចំកូនម៉ាក់ម៉ាក់ណាលពឹសនេះលពឹសដូចកូនខ្ញុំនេះអូយបាច់ចាំនិយាយទេមួយថ្ងៃមួយថ្ងៃគ្មានទនេទេសំបីតែពេលគេងលក់ហើយហ្នឹងក៏អត់ទនេដែរនិយាយពីថាក្រែមួយហ្នឹងតែម្នាក់ឯងគត់ហ្មងនិយាយទៅនៅអត់ស្ងៀមហ្មងអាពេលនៅតូចអូយមើលអត់ដឹងទេថាលពឹសមកចុះពេលអាពេលតែកើតអីនៅពេទ្យនៅអីគ្មានលឺយំគ្មានអីទេតែចាប់ផ្ដើមចេះក្លាប់ចាំមើលគាត់ចាប់ផ្ដើមចេះខូចចេះលពឹសហើយបើចេះវាវិញអូយមួយថ្ងៃមួយថ្ងៃគ្មានតនេទេដេញចាប់ចាប់អឺដូចតែមួយតែដូចក្តាមដាក់ឆ្អេអញ្ចឹងបើថាចាប់ពី2ឡើងទៅច្រើននេះទៅអានឹងស័កសមនឹងចាប់ក្តាមដាក់ឆ្អេចាប់អីចឹងណាតែពេលនេះតែមួយតែនិយាយថាចេញចូលចេញចូលលពឹសហើយចាប់អត់ឈ្នះទេរងថ្ងៃស្រួលបានមួយយ៉ាងដែរតាំងពីចាប់ផ្ដើមកើតនិយាយទៅចាប់ពីពោះមកអត់ចេះចាញ់អត់ចេះអីទេមានតែនាំឲ្យយើងញ៉ាំច្រើនហើយចាប់តាំងពីកើតមករហូតអត់ចេះយំអត់ចេះស្រែកអត់ចេះអីទេកើតដល់ពេទ្យមកបន្ទប់មានក្រែ5 6ចឹងកូនគេយំស្រែកពេញហ្នឹងតែកូននេះអត់ទេអត់ចេះយំទេអត់ចេះស្រែកអីទេមកដល់ឥឡូវក៏អត់ដែរគ្រាន់ថាលពឹសបានចេះដើរទៀតមិនបាច់ទេចាប់លេងឈ្នះហ្មងហើយបើថាលេងវិញអូយចូលចិត្តលេងណាស់រកតែគ្នាលេងទេប៉ុន្តែមានណាសាលេងជាមួយបើលេងជាមួយគាត់មានហត់ផងហត់តែយើងនឹងដើរក៏ដោយអីក៏ដោយគាត់អត់ហត់ទេតែហត់តែយើងអ្នកតាមគាត់ទេនឹងឯងការងារមនុស្សស្រីមានកូនមានប្តីនៅផ្ទះការងារមានតែប៉ុណ្្នឹងប៉ុន្តែប៉ុណ្្នឹងមកព្រឹកទៅល្ងាចអត់ចង់ហើយទេមានកូនផ្ទះម៉ាក់ម៉ាក់ណាលពឹសចឹងអត់